นี่เตรียมเรื่องจูนโยมมวยเรื่องปีเขาเป่าตะบาบโยมสดาไปอ๊อดไปที่บุญธรรมเป็นสดับงังจูนโปรไปจ๊อบไม่ใช่ปีเขาเป่าตะบาบนั่งปีดามลอยม้าเมียนครัวซาปีเนี้ยพระใดประปนพระใดนั่งปลอกประปนนั่งใส่เรียบกาหอยสลับแต่คล้ายเตยจีพระใดประปนเอาโตมาเตยเต็มรองรอซีโกเวกอชนังจีมวยคเนียนั่งละหดเมียนโกนเมียนใจปันไตมุกละบอกวัดในศาสตร์ไตรสำหรับสัตว์ด่านเตะด่างกุบบอบังอดเชื่อสัลอดเชื่อเตียนอดเชื่อบอลก็สอนอะไรต่างอ๋อเฟโนสลับแต่เมียนเตะแบบบดมวยได้จ่อจะยศปีธานซัวมาจับกับนาการขนมตะโกนดังนั่นแหละการทายม้าก็ระลับเชียดดังอันจะมาไปทานสู้ปันในเชียดมนอันทลอบเติร์นรูปอ๋อปันในเมินชนะปันในเมินชนะทลอบการจะแพ้อดจำนายยามาไปอันทลอบได้เสาปรำทวมเปิดบาปปานาติบาปกับสำหรับเกยพองเติร์นรูปแพ้ออกการอยู่รูปปีน้องมาบานสกสบายการขนมทานสู้แล้วมาการจิมนุษย์ปันในให้อันเล่นทวบาปไปคอมทวมเปิดบอลอันเล่นสำหรับมาการจ้องตะโกนเนี่ยเธอบาปให้ตะโกนอดเชื่อบอลบาปติดใบจังโกนนึกกัดสังเวงอันนัดขลุ่นเช็ดดาวเตะตาเกยอเตยเปรย์จมูกเกยจับบานเปรย์เกยจับบานซักโกนนึงมือแต่ชีวิตเกยชีวิตอันนัดนั้นล้วนไปแรงสับเกยมาดองมวยไม่ต้องมวยเกยด่าเปรย์ด่าสับตุกนงตุกล้วนไปแรงบอกเกยมาดองมวยไม่เจโกนจึงไรตะโกนอันยอดเตยกันซัลเล่ตะโกนอันมันเตยถือบอลให้ช่วยอันมาจ้องถือบอลถือเตียนนี้นี่มาไปแรงสับเกยอ่อนลิงโกนจึงไรนี่อ่อยแรงอ่อยโยมเอาอยู่นั่นเตี้ยโกนนึงเตยเตี้ยเกยเตยบัดมือมองมืออ้วนมือสำนักมือเตะมือกุบระบอกที่สุดสำหรับเกยตั้งอ๋อแต่ตกในนั่งไม้ขยมปกขยมสำหรับเกยมาชีวิตนั่งเป็นบานบอลในมือเตยติดดอทเจ้าตัวลวดโยเตะเกยดอทเจ้ามาดองมวยยงกุบเกยติดดอทเจ้าไม่เอาครั้งประเด็นเชนพิเศษไหนพูดอันมันได้เมียนน่ะชื่อเรื่องซาเธอบอลในเตะอันรู้โดยซาเธอแต่งจังมาเยาว์ให้เมื่อไอ้จ้องเธอซาจ้องเธอเตียนไอ้มันสำหรับสัตว์มันไอ้เชนพิเศษกัดกาเจ้าชุบระบานดังโกนนั่งเชนพิเศษโกนนั่งอัดเมียนไม่เอาเตียนได้เชนพิเศษให้กินดังเชนยังด่าที่เคยโลกบันเคยไปหันนอนเฮ้โลกอัดแมวได้โลกด่าเชนพิเศษอัดแมวได้มันอัดแมวโดยอันใดต่างเมื่อใช่ด่าตามโลกใช่แต่ด่าตามไปหันนอนด่าตามไปหันนอนบันบาชันบันบาอย่างนั้นมาชั้นทำไมนึกมองคุยไปคอยขนมลูกชันชอบแต่ลูกซวยไอเตอร์นามานะยมกันนะชีมันอดไม้อดเอากัดกาวเจ้าเลยเคยในคนมาจ้าชีลูกซองอดไม้อดเอาได้ทั้งมันดาตามนั่นผู้ยังอดไม้อดเอาเลยขึ้นนี่ลูกซวยดังเอาเบย์จังหกใบแต่ลูกซองสิงหันคลาลูกใจไอหกให้ก็นอนตัวบอดแต่น้อยผมบัวเบอร์นายไม้เอากัดกาวเจ้าจังหายเมียนแต่เพลย์บัวแต่นะคอมเรียนทออาผมบัวหาวแต่ก่อนนักเรียนทอปากกายยมดังลังเจตังปีเนี้ยมูสามปุถเทเจสันตาปะหูเตวิมหากายเจติกตีออกเจลังติเรียนพุทธวจนะเจปากายจำเรียนอภิธรรมเจติดแต่ในเปรย์แต่จำเริญทอบ้านคณิตดอกปีอ่องแต่ในเรือพนมแต่ในออกเชียงดอกชนามเรือพนมนั่งหยงหอยใจแต่จ้องมาบันบาดกรองพนมสมัยทั้งไงมวยโลกจีนิมนต์จ้องมาบันบาดบ้านโบจีไปเข้าไว้จ้องมาบันบาดมาดอลเชียงพนมสลับแต่ลือสำเร็จใส่ยางก่อนลวดเจนปีเปรย์มาลือหลังปลื้มครวนกล้วยคลาดใส่ทะลุอ้อนชอบสั้นเงี้ยเหมือนอดเมียนเคยใส่เจ๊ให้โลกไอ้บัตรนี้เยอะด่าไม่พายบาดได้ยังอดเมียนเคยยังลือแต่สำเร็จลูกอ้อนชอบสั้นลูกอ้อนลูกนั้นก็สัวถักแน่เชียนาอาตมาเมื่อมันเคยตีสลับแต่เปรตในปั๊บบางหลังเดินปังหันครวนทะเลงมกกูเอาจิมไล่จิสมาสตุยมอร์มอกขยมกันนะคือจิบแปดลูกอ้อนสกอตเต้ขยมกันนะคือบองปากการะบบลูกอ้อนนะการยังการในตะโกนในศาสตร์ลูกอ้อนมีจำเต้ลูกนักเคยบองอาตมาให้มาใช้บองสลับให้มาการจิบแปดอ้อนอัดดังเต้มาได้ยังการจิบแปดปกยังการจิบแปดเอาให้สลับเอาให้คือมีนาบานการจิมนุษย์การจิเตปดาเต้พวกยังสบายโรลูกอ้อนอยู่ให้อะไรเติมหนึ่งบานช่วยลูกอ้อนเมียนแต่ลูกอ้อนเต้ช่วยพวกยังบ้านช่วยพ่องเบย์จังจำอ้อนช่วยจังบองไตรกายอดเมียนจำนายหาบริโภคเต้เคลียนคลังนะกำเนิดนี่อดเมียนบอลอาจแต่การจิมนุษย์บานอาจแต่การจิเตปดาบานเต้เคลียนนะลูกอ้อนช่วยพ่องเบย์จังหนึ่งนั่งจำมาธรรมาช่วยลูกเต้บันบาจิงหันกี่บานจิงหันน้อยยอมมาประเคนลูก
đọc pi ong là lơ phnom nâng và bò na để con mà cha cướp ong nhom cả ná xong bậc kiên chừng hành đấy đang bây giờ từ cái sol chun từ đó là mặt đai đó là bốc nhom ong hay nâng bong nâng như từ ca nhom ong đại ban là chỉ thòm tới nát xong rồi quạt từ tua ở ta mà nó nhập phò pi côn tăng mặt đai tăng là bốc tăng bong tăng như từ ca ban là hà cấp đôi tê và đai nhom pan là luôn từ tê ở bên này sẽ liệt saoแพลมาซาเตียเป็นเราจะมาบันบาต่างหากคลุนเตียลงมาจากพระองค์พวกยังบ้านจำได้ยาหาบริโภคให้ปันแต่พวกยังมันอาจมีสำลีบ่มเปียเป็นได้ยังเคยสมปดคออายอมมาด่าเลือกคลุนตั้งทรัพย์แต่ตั้งเชียร์บอกก็ได้ก็ฮอลได้ใช่จังสมลูกอนช่วยพ่อลูกถาจังอาตมาอันเธอเตียได้จังบองเลยเงียบลูกเตยเตียดาวเรือตามกำโนสำรามกายบานกันนับปันปันบาดใดจิชราดมเตยตามเรียนภาษาตามไอเรือบานการชราโนลูกยมบอกกูไอสะอาดให้ลูกดีทัวร์เจสปุตงูซาดอกเจ๊หอยตั้งยอมมาประเคนที่เขาซองครุปปองในคนมาจากครุปปองสมเมตาตัวตัวสมปนซาดอกตั้งนี้ดำไปอยู่ถือกับซองไหลบานดอนลูกกับปุกแนมมาได้พร้อมแตงเยติกาบองโอนระบอกยมพองกรอนแต่ปัจจัยลูกตัวตัวให้สับแต่สมเลี้ยบอมเปียจิตตับการดอนมาได้ดอนละปุกดอนบองเลียมโยมาลอนะอาจารย์นะจังตื้อบานปังหันโคลนในเคยถ้าบานให้สมเลี้ยบอมเปียตับสาบนะก็สับแต่เป็นมวยนั่งก็ได้สอสับตัวดองตักโฮเคยตักสาดอนละอจอตัวน้องริญญาเคยตักตะเลจอตักริญญาดองมันบานซอกกรดมาตูโลกเตี้ยต่างหากโคลนตลกอ้อนปูยังใส่ตะคลันนะเราตะพักอัดบานเจ้าตะบังตะกระเบียงมันตะดองอัดเมียนดองตั้งจอตะริญบานอ๋อเปิดจังประกอบจีเมียนกำปีเตยได้จำพระองค์ช่วยแล้วก็บานดองตะดักทอมกรอบประเคนเทติเจ้าประเคนตะดอยปีโคสองอัดตื้อสมัยบานดอลหมัดได้ดอลปกดอลบองก็กาเตยเจสระเป่ากระในตับกาเมียนดอลโยมพระโยมใส่พร้อมเตียงบองก็สระแต่เนี่ยแต่นังเอริยาบดเวียละโหเวียเตยนาก็มันรู้จะตะเวียก็ซ้อมเตี้ยทะลกมาแจ้งปูยืงเตยนาอัดบานเจตะเวียดาวเหมือนการสมลงมาจากช่วยพ้องบ้านโลกรอชัดนังสบายเชื่องบ้านมอประเคนปีโคสองอดตื้อเตยที่เราตื้อเตยก็บ้านชี้เย็นจงนี้ตับชี้เตยเนี่ยตนอไอจองเตยนะบ้านโดยจัดโดยกระไดปัฒนาปันไตเรื่องจองเก่ามอปังหานโคลนมาซาเตียลงมาจ้าเอาช่วยยืงพ้องตังโยมเพราะตังโยมใส่ตังบองตังเยตังออกเนี่ยนั่งอัดเมียนกระไรเด็กสมรมที่ผู้ยังดาวเด็กตามปรีตามใส่ตามพนขโมยของเมียนได้ลงมาจ้าช่วยพ้องลบดาวรอบรรบาดสมชื่อเก๋เห็นได้กลายนอกคล้ายยมกอสางบานโกนโตมวยเฮ้ยในเรือพนมนั่งให้ตัววรนาได้ชีสมบัติซ่องอารัตเนียปิปคนมาจ้ารูปองตัวตัวสนั่นในโตพยมขนาดนี้มาดังไปเอาตื้อบ้านตอนละปกดอนมาได้สระไตปกมาได้นั่งบองนั่งบานชีวิเมียนตับโดยเทวดาตำรองอยู่บ้านสมบัติตับออกจานนะปังหานโคลนมาซาเตได้ปัญหาปังหานเรื่องนี้อดเมียนซอมไม่เตอก้นเมาตังโยมเพราะตังโยมใส่ตังเยียตังอ๋อพวกยืงบ้านสมบัติตับโดยเทวดาเล่นกว่ากะลาให้รู้ในประกอบโดยสิ่งใดซอกตังในบ้านโดยซาลบเอาถ้วยบอลในพวกยืงจังพวกยืงออกคนลบเอาให้ลบเอาปัจจิลออนนะบุกก้มตะบ้านลบเอามวยหมอพวกนั่งดังนาช่วยนาที่พระองค์เนยมาปูยืงเตยตังอ๋อตะลบเอามวยเมื่อโยมเมื่อตังโยมเพราะตังโยมใส่ตังบองพระองค์เตยตังอ๋อสลับเตยแปรตังอ๋อก้มตะบ้านมองนั่งช่วยสาวก็ไม่อดใจรวยเต้บ้านมองนั่งช่วยโยมนั่งกับบ้านรู้จักตกตะกาจิตเตบดเตวธิดาเตยดอลอ๋ออยู่เตยกรมการเชียร์มนุษย์มาไอธรรมดาเป็นเมาจังโยมนะนั่งเคยโลกก็อาจจะเพื่อตื่นชุนมีตาใบดาบานได้รีไอเปรียสได้บดได้หน่อยก็ปงไปจำเริญเพราะตราตัวลือจำเลยจำไรจ่อเมามาดอลเตยทวายกุมปังหานกลุนเพลิดเปรียสได้บดสู้ทันเนชินาชีขมเอาชีเปรียชีใบซาจงลงปลายอาธมาตาเมนเด้อีนอปังหานกลุนทลาทัดดิคนมาจ้ายมกันนะคือมาได้ระบอกลูกโกนไปจีดมุนหอยสลับมอการจีแปรอยู่หอยมาได้จีดนั่นคือเนียงสารีมาได้จีดมุนสลับแต่การแปรเป็นอะไรบดมอการจีดทำไมจมูกมาได้โดยเตยมาได้มุนในแปรเถอะแปรต้องมาปังหานกลุนลงมาจากโกนช่วยไม้พองช่วยโยมพองลูกลือแต่ปนังไอ้ลูกจีซาเบียปปุตนั่นโยมซาเบียสดัมประตอปีเปรียเมาโดยจังเคยโยมใส่การเตยจีแปรจังอันดับเป็นก็ถือบอลโดยมันจังรอจังหันรอเพสิเจตนุกกำรองเตยเวจังหันเราตื้อดอลละปุกดอลมาได้ดอลเยติกาดอลบองพอนั่งก็มาได้นั่งรู้ปีกับนายแปรเตยแต่การขนมทานซัวเป็นมวยโลกกับปงจำเริญเพราะเทวดามอมรองลือว่าจึงจ้าจบมาถวายกุมโลกซัวเทระตาเนี่ยชินานาขีดขมเอาจีปรีจงลงตลาดยังเมนเต้ปังหานคลุนทลาเมาเทวดาสอบยมกันนะคือมาได้ระบบโลกอนหายในบ้านอาติเพียบจิตเตเวทิดาปันในทั้งเราซาบนโลกอนเธอเอาเงินมนนั่งหายจงมานั่งจงมาปังหานจงมาออกคนโลกอนออกคนหน้าในบ้านถูกบอลเอาโยมาแล้วโยมบ้านรู้ปีกับนายนั่งแต่การทานซัวออกคนหน้ามาถวายกุมเลียถวายกุมไม่หอกไปเลย
វិញបាត់ទៅសោយសម្បត្តិទឹកនៅក្នុងទៅញោមមើលឃើញណាតាំងពីខោបោតតបាតក្តីអញ្ចឹងបានគេធ្វើបច្ច័យបុណ្យទៅជូនអ្នកស្លាប់ពីព្រោះអីក៏មកបានបាយខ្វះសឡបានអង្គខ្វះឆ្នាំងហ្នឹងញោមណាដោយមិនអញ្ចឹងបានបាយទៅខ្វះទម្លាក់បំពាក់បានទម្លាក់បំពាក់ខ្វះសេនាសនៈបានជាយើងនិយមធ្វើជាបុណ្យបច្ច័យ4តែម្ដងក៏ទៅជូនដល់ម្ដាយឪពុកតាមលំនាំពីខោបោតតបាតតាមលំនាំព្រះសិរីបុត្រតាមលំនាំពីខោដូចជាសុបិនពីខោសុបិនពីខោក៏ម្ដាយកើតទៅជាប្រែតអញ្ចឹងដែរម្ដាយគេយកទៅបោះនៅក្នុងឋាននរកឲ្យមិនចេះក៏ដោយសារអំណាចលោកនឹងជួយទៅបានគេចេញពីនរកមកវិញមកឲ្យកសាងបុណ្យកុសលទៅកើតឋានសួគ៌ប៉ុន្តែឪពុកក៏ជាអ្នកប្រមាញ់រហូតនោះកើតទៅជាប្រែតមកបង្ហាញខ្លួនដល់សុបិនហ្នឹងម្ដាយទៅកើតឋានសួគ៌ហើយឪពុកនៅកើតជាប្រែតឡើយលោកម្ចាស់កូនជួយផងលោកក៏បានរកចង្ហាន់បណ្ឌបាតរកអីបានមកធ្វើបុណ្យដូចមិនអញ្ចឹងទៀតទៅឲ្យឪពុកហ្នឹងក៏បានរួចពីកំណើតប្រែតនេះទៅកើតក្នុងឋានសួគ៌ដែររឿងរ៉ាវទាំងអស់នេះមានច្រើនពាក់ព័ន្ធទៅនឹងឧទ្ទិសកុសលនៅក្នុងគម្ពីរបត្រៃ3ដកញោមណាភាគ56ញោមសម្បូរណាគម្ពីរបេតវត្ថុនិយាយពីអ្នកដែលស្លាប់ទៅមិនទាន់បានមកកើតជាមនុស្សទេវតាហើយមកកើតជាប្រែតបានបង្ហាញខ្លួនដល់ភិក្ខុសង្ឃក្នុងសម័យព្រះនិងដល់កូនចៅពីព្រោះសម័យដើមភិក្ខុសង្ឃលោកភ្នែកទឹកសម្ដេចអរហន្តដោយតួពុទ្ធអីហ្នឹងព្រះអង្គត្រាស់ដឹងជាព្រះពុទ្ធដំបងលោកឃើញប្រែតទាំងអស់ញោមប៉ុន្តែលោកអត់ទាន់សម្ដែងនឹកថាសម្ដែងទៅក៏គេមិនទាន់ជឿស្រាប់តែសោណថេរនិងឧត្តរថេរស្រាប់តែព្រះសោណថេរនិងមោគលានថេរចុះពីលើភ្នំកិច្ចកូនមកឃើញអត្តភាពប្រែតចឹងច្រើនព្រះសោណថេរសួរមហាមោគលានថានឹងជាស្អីគេអាកំពុងតែដេតមានភ្លើងឆេះនោះជាស្អីគេហើយសត្វកំពុងដេញខំនេះជាស្អីគេព្រះមោគលានទាំងថាឃើញបើចឹងក៏មកសួរចាំទៅជួបព្រះដល់មកជួបព្រះថ្វាយអង្គមមានកិច្ចឲ្យហើយក៏សួរថាលោកម្ចាស់កាលយើងចុះពីភ្នំកិច្ចកូនមកឃើញកំណើតចម្លែកនឹងជាស្អីគេបានប្រពុតសម្ដែងប្រាប់ក្នុងការថាភិក្ខុទាំងឡាយតាមពិតកំណើតអស់នេះគឺជាកំណើតប្រែតថាគាត់ឃើញដឹងរឿងនឹងតាំងពីព្រះអង្គត្រាស់ដឹងម្លេះប៉ុន្តែមិនទាន់មានសាក្សីព្រះអង្គសម្ដែងតែមកឯងទៅគេអត់ជឿព្រោះគេអត់ឃើញចាំឲ្យភិក្ខុសង្ឃរាប់ម៉ឺនសែនអង្គនឹងឃើញឥឡូវភិក្ខុសង្ឃនឹងចាប់ផ្ដើមឃើញទាំងអស់បានជាវាមានរឿងរ៉ាវសរសេរចរិតទុកមកនឹងពីសម័យដើមមានភិក្ខុសង្ឃមានបណិតទឹកច្រើនណាញោមលោកបានបរិយអរហន្តលោកបានមើលឃើញដឹងរឿងថាយាយនេះស្លាប់ទៅកើតឯនេះយាយនោះស្លាប់ទៅកើតឯនោះបានព្រះអង្គសម្ដែងក្នុងកាលនោះព្រះអង្គក៏និទានប្រាប់ថានៃភិក្ខុអាប្រែតមួយដែលភ្លើងឆេះពីនេះទៅក្នុងភ្នំនឹងកំពុងទៅដេញនឹងពីដើមតានោះក៏នៅភូមិនោះគាត់ធ្វើតែអំពើបាបគ្មានសិលគ្មានទាននេះឥឡូវគាត់កើតជាប្រែតនោះហើយចំណែកអាមួយទៀតកំពុងអាសត្វដេញខំនោះគឺយាយនោះនៅភូមិនោះឈ្មោះចេះហើយដល់គាត់ធ្វើអំពើបាបគាត់គ្មានសិលឥឡូវគាត់កើតទៅជាប្រែតនឹងព្រះអង្គលើកចំឈ្មោះមនុស្សជំនាន់នោះលូនចំច្បាស់លាស់ជ្រះថ្លាផ្អើលជឿព្រះអង្គរក្សាសិល5ចាំសិល8នឹងធ្វើបុណ្យសន្តានតរហូតមកដល់ពេលនឹងអញ្ចឹងទៅញោមណាងាករេបែមកព្រះវិមលធម៌ក៏លោកមានជំនឿតាមបែបពុទ្ធសាសនាអញ្ចឹងដែរបើកាលណាយើងរៀបចំសំណែនសែនព្រានធ្វើពិធីតាមបែបខ្មែរតាមបែបចិនតាមបែបអីដទៃទៅក្រែងមិនបានដល់ក៏ថែមពិធីមួយទៀតគឺតក្កិណានុប្រទាននាំបងប្អូនធ្វើបុណ្យឧទ្ទិសជូនមេត្តាបិតាដូចក្នុងពេលនឹងអញ្ចឹងបើដូច្នេះហើយក៏សូមឲ្យបុណ្យកុសលដែលកំពុងតែធ្វើនឹងបានដល់ញោមប្រុសដល់ញោមស្រីដែលដោយសេចក្តីប្រាថ្នាមាននឹកឃើញប្រុងបញ្ចប់នឹកឃើញរឿងសែនព្រាននឹងមួយទៀតអាត្មាដែរនិទានដែររឿងធ្វើកាយចិត្តមួយណាដល់គាត់ស្លាប់ទៅគាត់មានទ្រព្យសម្បត្តិច្រើនណាញោមគាត់អត់បានធ្វើបុណ្យធ្វើសិលធ្វើទានស្រាប់តែគាត់កើតទៅជាប្រែតឈ្មោះប្រាក់តតោបជីវិគាត់មកបញ្យល់សពកូនថាកូនអូយពុកឃ្លានណាឃ្លានបាយជួយពុកផងមិនដែលបានហូបសោះកូននឹងយកបាយទៅដាក់ជុំវិញភ្នូពុកឯងហូបឲ្យឆ្អែតពុកឯងហូបឲ្យឆ្អែតដល់តែប្រែតនឹងមកយកអត់បានដល់យកមិនបានទៅចិត្តតែមកបញ្យល់សពទៀតជួយឲ្យពុកផងឲ្យពុកតាំងពីស្លាប់មកមិនដែលបានចំណីអាហារទេយកទៅទៀតដាក់ទៀតឲ្យហូបទៀតមកបញ្យល់សពរាល់ថ្ងៃមិនបានស្រាប់តែពេញភ្នូនឹងប្អូនស្អុយល្ងោងហើយនៅតែបញ្យល់សពថាមិនបានហើយកូននឹងថាមិនដឹងធ្វើម៉េចបើឯងយកទៅដាក់ឲ្យគាត់មិនហូបនៅតែស្រែកថាគ្មានអីហូបថ្ងៃនេះបានបាយមួយចានព្រឺអ្នកបំរើនេះឯងយកបាយទៅឲ្យយើងបន្តិចពីនោះកាន់បាយដើរទៅស្រាប់តែមេឃភ្លៀងអត់បានទៅមុខរួចទៅក្រោយវិញចូលជ្រងនឹងសាលាឈរទៀនមួយហើយវាចៃដនមានលោកមួយអង្គប៉ុន្តែមិនមែនអាត្មាទេលោកគេផ្សេងទេលោកមួយអង្គហ្នឹងដើរបិណ្ឌបាតហើយមេឃភ្លៀងទៅមុខរួចទៅក្រោយវិញចូលជ្រងនឹងដែរដល់ចឹងទៅក៏ស្រាប់តែមេឃហ្នឹងអត់ព្រមរាំងភ្លៀងទៅថ្ងៃត្រង់ហើយអ្នកតម្រើគេនឹកថាអញប្រញាប់ទៅធ្វើការងារផ្ទះហើយបើមេឃភ្លៀងអត់រាំងអញ្ចឹងអត់បានទៅធ្វើការងារផ្ទះគេស្ដីឲ្យបាយក៏តិចហើយទឹកក៏លេចផ្លូវអស់ហើយមើលទៅម្ដងភ្នូហ្នឹងមើលទៅដាក់ចង្ហាន់លោកឥឡូវប្រញាប់ទៅធ្វើការផ្ទះមើលចុះមើលឡើងឃើញទឹកលេចផ្លូវឃើញភ្នូនៅឆ្ងាយដាក់ចង្ហាន់លោកកងអើយកងទៅភ្នូម្ដងទេមេឃភ្លៀងខ្លាំងណាដាក់ចង្ហាន់លោកហ្នឹងថ្ងៃហ្នឹងកងឯងទទួលផងលើគេថាដាក់ចង្ហាន់លោកហ្នឹងបានដល់អ្នកស្លាប់អញ្ចឹងកងឯងទទួលផងកងអើយទៅម្ដងភ្នូទៅផ្ទះវិញហើយដាក់ចង្ហាន់លោកអញ្ចឹងទៅអញនិយាយអញ្ចឹងប្រហែលរត់ទិញដែរដល់ទៅដល់ផ្ទះវិញដេកយប់ហ្នឹងកំពុងតែខ្ចប់ខ្លួនជាមួយភួយឲ្យយ៉ាងកក់ក្ដៅធ្រួលគេមកកេះតែថកែហៅឲ្យជួបបើកភួយឡើងរឿងស្អីចេះអញចូលទៅញញជំរាបប្រសាសន៍លោកនេះហៅខ្ញុំមានការអីទៀតមើលអាបាយើងសួរម្សិលមិញយកបាយយើងទៅធ្វើម៉េច
anh tha rừng bái bay mền cái bông tình nó cất xong say tên là ná vô mà tu bật anh thì anh vô bay tới cái anh vô đại chẳng hạn luôn anh lấy cái mà ban thơ cài mền anh rừng thùng ấy tập này cái đánh chạy lấy ban thơ cài lướt đây sập bét thân vô lục nghề rồi xong mà phải tuột nhom phong nhưng mà mình chơi tên nào trong cái trang lục nghề gì mà xong mình lương khlang tươi thôi lâu nơi ngay khơi bay nâng tích nhưng mà bây giờ mà thơ cà phê với nhom đại chẳng hạn luôn tư nhom thà con ngơi từ tua phong nhom mặt ban từ đòn nô tới xong lục nghề phải tuột nhom mà đòn tên là lục nghề nào phải tuột nhom mà đòn naอะไรตั้งวงบอลลูกนี่สาวบ้านยืงอดโยตัวให้ไอ้ดังได้รอง่ายยังมาประโยชน์สอบยืงถ้าปกเคลียนนะโกน้อยช่วยปกป้องปกเคลียนนะปัญหาจุกมันนี่ไอ้ยุ่งมาได้ประโยชน์สอบท่าโกน้อยปกชายเท้าปกบ้านแต่ตัวละปกแรงขบายปกออกก้นปกชุนปกโกนโรซีเมียนบานสอกซานสบายบ้านยืงพยาล้างจงตังน้ำหมอกหมดได้ไอ้สู้ตังเป็นลำนั่งนะเฮ้ยแล้วไอ้ยืงเถินจงซ้อฮะโอ้ก็ดังไอ้จังยืงเถินจังได้บ้านจับไปเมียนเรื่องดังเมาตังจำในตังจันตังขมายได้เมียนจำเนื้อแซนเปลี่ยนไอ้ก็แทนพิธีแตกขนาดโนปเตียนดังมวยเตียนจังนะยอมนะปัญหาเมียนองใบตีมวยโจประเคนต่อตีปียืงอดตื้อตีใบปีเขาสองโลกแต่ตัวเต๋อโลกประธานนโมตเนียเต๋อยืงอดตื้อประแทนเตียเต๋อยังกันยังมีเนียเตวตาพระรามยาตามเตวดานนมแต่พระอนังบาน้อยจังบาติจันนั่นยมเมื่อกี้แซนเปลี่ยนก็แซนก็เธอแตกกันโนปเตียนจังได้อะไรสมเอาโยมพร้อมโยมใส่ยุบาสักหุ่นนั่นโนบาสิการวัดสัตพร้อมเตียงเยติกาแตงผมเปิดสันดานระบบเปรียวิมลละทอนไอ้บานตัวละธรรมโดยเฉพาะนอกการนี้ให้สมเตพระอนโมตเนียบนทองนอนตำนังเตปรับดอนเยติกาเมตตาใบดานในพองสมเตพระไทยรัศประคุณเจ้าองค์มาจ้านังโยมเยตงอคเนียพองได้ให้สบสบายก็ไม่เป็นจึงเงยเชื่อเปียดเบียดเบียนโยมเยตงอตั้งมาจ้าบนก็ได้เพียงกันแต่โยมมาโจรวมก็ได้สมัยอายุเวงสกปรกล้อก็มาเป็นจึงเงยก็มาเชื่อเปียดเบียดเบียนโดยตัวเตียนเมียนบานการเป็นกรมแต่จะจมสบสบายจะเรียงรอโหต่อเตยโยมเย็นเป็นตุ่มนองกองปัฒนาอย่างนะไอ้บานสมัยโดยสิกระไดปัฒนาการสำแดงสนมัตถจบวังอะไรเงี้ยเร่ใบเมาประกนมาจากทางได้ใบโยมยึดอ่านครูเฮ้ยสมตังเงี้ยโดยซาขยมกันนานั่งเวียนเมียนจำในใจจำนั่งเวียนตักเวียนตุ้ยเวียนสะดุดเวียนสะดังปังรังไปไรมันเราให้คลวนไอเหมือนใจนั่งสมตังคลวนไอเชียนเนี่ยซัวแต่มาดองครูชงอลชนะเอิญไอเนี่ยซัวนั่งเกี่ยหาทามหาไทยหรือโปรเจกต์ไทยไอประเดี๋ยวเจียประคุณเจียมาจ้าได้เกี่ยหาทานลูกตาปูนล้อไปดามเชิงคลังนะสมใบตุกงอจันดามันดีนั่งก็ยมมันเล่นสไนโปลชเนี่ยได้อะไรนั่งประคุณมาจ้าเชิงคลังเชิงจำในใจจำซอปีสังคมจ้าเบิ่งยัยตัววัตถุโบราณเฮ้ยเนี่ยประหยัดตะกี้ลุยตัวลวกบ้านเขาเยอะนะบางประคนมาจ้าเนี่ยปลายซอยปีสังคมจ้าเมียนจำแนกแจกดังจังแต่งตั้งประคนมาจ้าเอาถ้วยจีเนี่ยชลายได้เกี่ยหาทาวิสัยจักรไทยเรือนุไทยจมจุ่มเรียนในคนละมองโอ้ยมันดังจะสบายปฏิยังนาที่บ้านตำนายทำไมจังฮะจังขยมกันนะสมเยเรใบสัวประคนมาจ้าขยมกันนะบ้านเรียบจอมจัดใจตำนายประเคนประคนมาจ้าโดยทำไมสลางถ้วยจีนุไทยตายประคนมาจ้าเมียนปฏิไตรอรุมเพอปริเรียงนาคลาได้โซมารัตเนียจับขบาลเมโครปังโฮเวียจาทลาติเจตำแหลจูนเย่ปิเจในจูนตาชลอยปัสนาจูนขยมกันนะไอ้บ้านดังเมาพองโซมารัตเนียนิมนพันเตมหาเทระบอกเป็นพระมหาแท้เราจุมเริญเอากักในกาสมแดงเพลงในพระสันทอมเอาใส่ติสนาในการเมียนนี้เอากักปีนี้ตรัสมแดงเจรบีบัชาในวิสัยเจนีมาไม่เป็นคนมีเทระนิกาทาอัตวานี้สอบปีนี้สอบปียูเอาเช่าอะไรชมนาประตูไรไม่บ้านทางประตูรูปและข้างนิกะลูกบ้านเป็นเจี๊ยบไปข้างดาวพระสัมมาสัมพุทธสมแดงท่ามันกึศเตะอายุอาตมาได้จักเทียบวางแมนมันได้จักกระสบเราได้ยุครูนั้นกล่าวออกกล่าวเชิญแต่คนอ่อนนี้เราพูดตามปีเดิมไม่ตามปีสอบหนึ่งเดิมไม่ก็เลยสอบมาลำระยายเราไปยูหอยได้ไปจังชมกนานี่มันแต่ตั้งตัวไอ้นี้ลูกประสามพุทธของสมได้จุกนกทานน้ำมีไหนยิ่งเชิญก็ได้เอาที่พวกเราจะลุกเต้าตายตัวตัวเจี๊ยบวิสัยจิกไทยเรื่องไทยให้เกิดมาได้บ้านที่เราโปรเวียนในประสามพุทธของสมได้แบบนี้โดยปองโยงเติมตามสเพียเวต่างลายแดดเนบวกมุนคือแจกจับเฉลเชียงเนบวกเราสำหรับเอาตำรองโถบางเกี่ยวเนมีภาษาเฉลทั้งเถื่อเนสู้เนทบาน
ក្មេងយកទៅឆ្លោយទៅហើយក៏នៅឥឡូវចាស់ហើយនៅតែឆ្លោយទៀតអានឹងបានយើងធ្វើបុណ្យពីដើមមកយ៉ាងម៉េចទៅបានចេះជួបតែឆ្លោយទាំងអស់ចឹងតែខ្ញុំកណាសុំពរគុណពីរយ៉ាងទី1ក្រែងសំណួរនៃប្រគុណដេញដល់មកខ្ញុំកណាហើយខ្ញុំកណាឆ្លោយទៅឃើញថាពុំទាន់ត្រឹមត្រូវតាមបំណងដែលព្រះអង្គសាកសួរแล้วក៏សូមឲ្យព្រះអង្គបំពេញឲ្យត្រឹមត្រូវដែរបទទី2ក្រែងសំណួរដែលព្រះពុទ្ធជាអង្គម្ចាស់សាកសួរឲ្យខ្ញុំកណាឆ្លើយទៅមួយវែងពេករហូតដល់តែឃ្លាតប្រធានបទក៏សូមឲ្យព្រះពុទ្ធកាត់ឲ្យតម្រឹមត្រឹមត្រូវឡើងដើម្បីនាយដល់ពុទ្ធបរិស័ទជាអ្នកបដិបត្តិអ្នកបពោទាំងឡាយពីរយ៉ាងដែលខ្ញុំបកករណាសូមបងឲ្យនេះព្រះអង្គព្រមព្រៀងទទួលហើយសូមនិមន្តសម្ដែងពធទេសនាចែកជូនពុទ្ធបរិស័ទតាមកាលគោសូមទានព្រះមហាថេជ្រាសាធុសាធុអរគុណណាស់ម្ទេសកាន់តែចាស់កាន់តែហឹលខ្ញីកាន់តែចាស់កាន់តែហឹលចាស់ហើយសំឡេងនៅព្រោះស្រួយស្រោបមើលទៅគេបោកបំបែងចានចេញមកឡាន់ប្រាវប្រគុណហើយសំឡេងប្រគុណមានភាពតាក់ទាញណាស់គ្រាន់តែឮគួរឲ្យចង់ស្ដាប់ហើយក៏គួរឲ្យចង់សួរដែរប្រគុណម្ចាស់ក៏យល់ព្រមតាមសំណើអស់ហើយថាទទួលជាអនុថែហើយសូមសនំពរ2សនំពរប្រមាណក៏សនំទៅឲ្យតែទទួលអាហ្នឹងវាមិនហួសពីគេតឹមគោតឹមប្រទេសទេគេលួងគោឲ្យទៅចូលនឹមសិនទេតាហើយទៅចូលនឹមបាត់តាក់ខ្សែទៀមជាប់ហើយកណាទេអ្នកឡើងបណោះម៉ងក៏នៅកណាចលួញក៏នៅកណាខ្សែតីក៏នៅកណាតែមិនទៅមុខនឹងតាមដំណើរហើយមិនថាគោក្មេងមិនថាគោចាស់ទេឥឡូវថ្ងៃនេះបើនិយាយពីអ្នកបរទេសវិញអាត្មាបានគោចាស់ហ្នឹងប្រហែលជាលឿនហើយមើលតែព្រះគុណជាអង្គម្ចាស់ខ្ញុំកណាឆ្ងល់ដំបងគេឆ្ងល់មនុស្សយើងតើគេធ្វើបន់អីបានកើតជាមនុស្សហ្នឹងហេតុអីបានកើតជាមនុស្សហ្នឹងកើតដោយសារអីសូមនិមន្តឆ្លើយអន្តេមហាធេរៈបបពិតព្រះមហាថេរជាអង្គម្ចាស់ដ៏ចម្រើនសត្វលោកដែលកើតឡើងក្នុងលោកកសន្និវិនេះមកអំពីអ្នកនោះបានបំពេញអំពើល្អទាំងឡាយពិសេសមានសិល5អ្នកណាមានសិល5បានមកកើតជាមនុស្សវិញហើយសូមទានព្រះមហាថេរជ្រាបបានមកកើតជាមនុស្សដោយសារមានសិលមានសេចក្តីល្អបានមកកើតជាមនុស្សហើយចុះមនុស្សយើងហ្នឹងពេលដែលស្លាប់ទៅកើតវិញឬក៏អត់សូមឆ្លើយអន្តេធេរៈបបិទ្ធព្រះមហាថេរដែលចម្រើនគិតតាមគម្ពីរនៃការពុទ្ធសាសនាថាស្លាប់ទៅកើតទៀតសូមព្រះមហាថេរជ្រាបបើកើតទៀតកើតនៅលគិតឬកើតនៅលកាឬកើតទីណាសូមឆ្លើយកើតទីជួយទៅកើតក្បែរបែរគុណប្រគុណនៃបតុបដីនោះផ្ទះញាតិញោមនៅក្បែរបែរមកទៅញាតិញោមនឹងមានចិត្តកាត់តម្លាសាធាទៅតាមឡានជាមួយព្រះគុណព្រះមហាថេរទៅដល់ក្នុងមានញាតិញោមមានឧបនិស្ស័យដល់ភ្លៀងចុះទៅផ្លែពីកំពង់រហ័សប្រាណទៅចូលផ្លែកើតបានសូមព្រះមហាថេរជ្រាបដូចមិនតាន់ជ្រាបមិនដែលពីណាកំពុងតែហាប់ប្រាណទៅចូលផ្លែតែមិនស្ដាប់មិនយល់មើលសុំបកស្រាយឲ្យច្បាស់ជាងនឹងបន្តិចទៅមើលតើមនុស្សយើងដែលស្លាប់ទៅតើទៅកើតនៅកន្លែងណាសូមនិមន្តបញ្ចេញសូរសៀងស្នៀងពវាចាម្ដងទៀតផុតទេមហាធេរៈបបិទ្ធព្រះមហាថេរដ៏ចម្រើនបណ្ឌិយាយអំពីកំណើតរបស់សត្វព្រះលោកកនិតជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ទេសនាថាទល់តែមានធម៌3យ៉ាងជាបច្ច័យគឺបានកើតឡើងជាមនុស្សបានយ៉ាងទី1លោកសម្ដែងថាមនុស្សស្រីដែលជាមេដានៅជាមនុស្សមានរដូវដល់ទៅទី2ទល់តែលោកឪពុករបស់យើងនឹងលោករួមរយៈមេត្រីជាមួយនឹងអ្នកម្ដាយហើយបើរួមរយៈមេត្រីជាមួយនឹងអ្នកម្ដាយហើយมันមានវិញ្ញាណចូលទៅចាប់បដិសន្ធិទេក៏មិនអាចកើតបានគាត់គេដូររឿងដូរឈ្មោះដូរពីទេតាដល់ប្រសំពុទ្ធលោកថាមានបដិសន្ធិវិញ្ញាណចូលទៅដល់ឥឡូវនេះគេមិនថាចុះគេថាមេរោគចូលទៅហើយចូលទៅការមិនមួយមិនពីរទេញាតិញោមអើយច្រើនណាស់អ្នកណាមានឧបនិស្ស័យនៅភូមិតាំងស្រាយមកកើតតាំងស្រាយញាតិញោមណាមានឧបនិស្ស័យទៅកើតជាទេពធីតាទេវបុត្រនោះទៅកើតឯនោះទៅសិទ្ធិនិស្ស័យហើយប៉ុន្តែអាស្រ័យនឹងធម៌3យ៉ាងអត់តែកំណើតរបស់នោះមកខុសពីកំណើតទេវតាកំណើតទេវតាលោកសម្ដែងថាគ្រាន់តែមានទេពអសរនិងទេវបុត្រនឹងស្រឡាញ់មុខគ្នាទៅបានទៅជាមនុស្សបានទៅជាកូនប្រហែលយើងមានអាយុ16ឆ្នាំហើយដល់យើងជាមនុស្សសត្វលោកទាំងឡាយនេះទោះតែមានធម៌3យ៉ាងដូចបានបង្ហាញមកហ្នឹង
มันได้โดยการทำสตรีได้ออกระดับเกยินโยมเอ้ยยูประเทศมวยมันเงียบจุบนั่นคนเนี่ยนาตาหาสับไอ้นั้นยินโยยัยเมียนอายุ50ไปเมียนโตยัยการเมียนโตในเมียนโตเนาะอยู่เมียนมวยโอ้ยแต่สายผมปูนสายผมไปหาเฮาโกงโจมการเฮียนเจ้าในเดียวอ้ย50อาจะได้บ่มาตะกุนจังวันเราเกิดแมนเตนก็ทอมมาเชียร์ตัวเมียนไอ้เอาแต่สวาไม่โกรธไอ้กรมแต่ยืนแต่จะไกลจะเกิดปลดชิโนเลยเนี่ยต้องมาลูกมานังเลือกสมัยยังตอนเมียนไปยังนั่นอย่างนั้นเมียนผู้หญิงนังเมียนดานังเมียนเราพร้อมเตรียมไปด่านอมบุกเทียย้อนแต่อ้อยเนี่ยหลายตุ๊กมันจงเงินใส่จีจะเพิ่มเงินปลอกเนี่ยน้องปุ๊บแต่อ้อยเนี่ยหลายตุ๊กโอ้ยนั่งหรือมันนั่งสลายแต่แม่จ้องอ้อยนั่งก็นั่งแม่จ้องอ้อยเต้าก็เต้ามันจำนวนจวนน้อยใครแต่บอกว่าแต่เราบุกเพียนก็มาไอ้เต้มันจ้องอ้อยนั่งโอเคแต่มันกรอกปีกรอกมาไปมาได้จังอันตันในชมนาเกณฑ์มีประมาณของแม่ส่งตีนประมาณไทยเรียบอีกบัวนึงแต่บัวที่สกอลโอเคสกอลไอ้ยังอะไรเด้ปรากฏมาจากชลาวนั่งไตรไอ้ปันไตอันนี้ยงใหญ่ปีกาจิมนุปันในขยมคณะตองสมประเกณฑ์สำนูมาดองเตี้ยถาแต่บ่งถาสัตว์มนุษย์ยืนต่างนั่งสลับเตยการเตี้ยไตออดถาการเปลี่ยนจังขยมคณะจงดังถาตาการนั่งการนึกกลายหนาคลาจังสมกาบสไลม้าโดยจิตลือแต่กลายมนุษย์มวยจังไอ้บ้านขบขบายเต้ามนุษย์ต้องสัตว์การจิมนุษย์ต่างอ๋อหรือก็เตยการในนาคลาจงดังสลับเตยหอยถาการเปลี่ยนน้องการจิตไอ้คลาสมอรัตนีมาดองเปลี่ยนเตมหาเทเรียบอกว่าประมาทแท้เราจะร่างผสมได้ปีกาการอุ้งเมียนดองตื้อชราย่างแต่ผมพูดโดยใครเมียนตรมแต่ใบย่างยังตีมวยการขนมกามมาไว้เกี่ยสัตว์โลกยังไล่หน้าแต่เนื้ออาศัยกางเวียนเมียนรบมวยโจรเมียนนรกเมียนแปรเมียนอโศริกายเมียนเตริช้างเมียนมนุษย์เมียนเทวดาทุกทานจาตุมหาเรติการทานตาตันทานยีเมียทำน้ำเมียนระไตประเด็นน้ำมันตะวสะวไตแต่รบมวยนี่เอาชั่วถการมาทานเราเตลุรุปทานตามเราลุปปุ่มแต่ลายดอกประมวยโจรปรมโลกาปรมปาริสเชียปรมปารอยเก้ามหาเปรมีปรตาพีอัปมานาพีอาเพสวะปรตะสุพีอัปมานาสุพีสุภกันหกาเวหัปลาสัยสัตตาอวิหะอัตตปาสุเตสาตุสุเตสัยใบกันดาดอกประมุยนิชมุทารูปทานเราเตออรูปทานก็มีบูนอากาสานัญจายตนะมวยวิญญาณนัญจายตนะมวยอากัญจายยตนะมวยเนื้อสัญญานี่สัญญายตนะมวยเนตการไม่ขาดสไลด์โดยต้นโดยกศลโดยตามหลุดนักนานาบ้าแต่การขนมบายนานาบนแต่การรบอินลูกโลหะดอกกลุ่มมันโลกส่งเตียนประมาณไทยเรียบประเกณฑ์ปันตุมาเลียนนี่บางแกหางถัดไตรตามสำนูขยมคณะจงดังจังอะไรปรากฏมาจากชลอยรัวใจรวมสำคัญกับหลายแต่เตยการนั่งเบียดเบียนใบประพบคือการประพบมวยรูปประพบมวยอรูปประพบมวยการประพบนี่นานาเมียนบนละมองกาจิมนุษย์นานาเมียนบนคลังกาจิเตวดาประมวยจ้อนนานาเมียนบ้าเตยนรุเตยปลายตะมองไม่ได้น้องการประพบโดยคณีให้ดอยแต่เป็นรูปประพบเนี่ยจิมเริญท่อออกนังกาเนยนายนังกาจองจันจองเชนียประอุดคณีนั้นก็จิมเริญท่อเตยแต่การขนมรูปประพบดอกประมวยเนี่ยคลาวิทุ่นหนึ่งรูปเตี้ยนอันคอมจิมเริญท่ออันสอบรูปนั้นนะแต่เมียนรูปเมียนตกชาณาท่อเตยสลับแต่การขนมอารูปประพบบุญจวนเรียนสลับเตยกระไรไตรการรูปประพบนั้นเมียนดอกประมวยอารูปประพบบุญทานเทวดาประมวยมนุษย์มวยอบายภูมิเมียนบุญสลับเตย30มวยกระไรสลับเตยนั้นนะโยมแต่การ30มวยกระไรปันแต่โดนตามมากองยืงนั้นแต่กอดสลับเตยมันดังท่าแต่การกระไรมวยนาเต้บ่ยืงดังท่ากอดการกระไรนี่กระไรนู้นสนกถ้วยบอลประชุมแต่เอาด้วยก็เตยรอกอดอะไรยังมันดังบานยังถ้วยบอลเราตื้อเตยกอดแต่ในกระไรนะก็เอาตัวบานชงอนแจกเตี้ยตะกอนมาจ้ะมนุษย์ยืงการเมาส์ใดขดับช่วงไม่บานจิตสลับเตยวิ่งใดเลี่ยสมนิมนต์ฉลาดพันเตมหาเทเรียบอกเป็นประมหาแท้ในจุฬาการเมาส์ใดขดับ
បញ្ជាក់សេចក្តីថាកើតមកនឹងត្រូវទៅប្រឹងប្រែងគ្រប់រឿងទាំងអស់ដើម្បីនឹងសន្សំទ្រព្យមានវិញ្ញាណឥតវិញ្ញាណខំរៀនខំសូត្រអស់ហាងសម្រាប់សុវ៉ាសពេញកើតពីពោះម៉ែមកក្នុងដៃក្តាប់យ៉ាងណាដល់ពេលស្លាប់ក៏វិញលាទៅទេมันមានយកអីទៅជាមួយទេអាហ្នឹងមានការផ្លែកពីរយ៉ាងហ្នឹងហើយដល់មួយយ៉ាងទៀតញាតិញោមមួយយ៉ាងទៀតពេលដែលកើតឡើងចំណេះចេះពីងាយមកគឺយប់នឹងដំណងមិនដែលមាននរណាកើតឡើងសោតែកើតឡើងយំហើយយ៉ាងនេះណាឬក៏អ្នកតាមស្ដាយនឹងមិនមាននរណាយំមាននរណាកើតឡើងសោព្រះអមកផងឬក៏ប្រពន្ធខាងថ្នោតកំពុងអាស័យនោះធ្លាប់ឃើញពីសោក៏ព្រះមកផងមកសពប្រចាំគ្មានទេតែកើតឡើងដឹងតែងាមកខ្លះមិនទៅយំទៀតក៏និយាយមកផ្ទះក្បេះពុកបាច់បានវាវងាឡើងអញ្ចឹងបានសេចក្តីដូចទូខ្លីប៉ុណ្ណេះមកខ្វះខាតសូមថែមថយទៅទៀតសូមប្រមាណថៃជ្រាបចាកើតមកនឹងមិនក៏មិនសោចទៅជាយំវិញមកវិហេតុអីមកភ័យនឹងយំណាភ័យក្នុងក៏ដាក់សាសាហើយបានយំសូមប្រមាណថៃជ្រាបធ្លាប់ទៅធ្វើយីមកពីអង្កាលនេះដឹងតែទាំងអស់ក៏ទៅលោកជំនាញញោមអូខេក៏ចេះអាចយីមកក៏ចេះដឹងតែកើតមកតលផ្ទះគូតបានយំឯណាទៀតដឹងទៅធ្វើយីមកបង្កើតកូនគេអស់ប្រមាណដល់ទេនេះសូមប្រគេនតប្រគុណជាអង្គម្ចាស់សាងភ្នោះបួសរហូតរាល់ជាតិកម្ៅជាតិណាសឹកបាននៃសោះដូចសេចក្តីប្រាថ្នាសាធុណាអូទេវតាតាំងស្នាយភ័យសលិតភ័យកលាញ់តកាលគៀតមលងភ័យស្នៀតតពាំងច្រេះស្នាយពលជួយចាំចំណាំទុកបដិជាប្រគុណសាធុព្រមឲ្យបួសរាល់ជាតិកម្ៅសឹកបានអរគុណណាស់ព្រះគុណជាអង្គម្ចាស់ថាកើតមកដៃក្តាប់ម្នាក់យកលោភលន់ប្រាថ្នាចង់បានឆ្លោះគ្នាតែដីមួយចាមក៏មើលមុខគ្នាមិនត្រង់ប្តឹងផ្ដល់និយាយពីដល់បន្ទុកព្យួរនឹងភ្លឺទាំងព្យួរចង់ដាច់ភ្លឺអស់យូរស្រែកប៉ោងមើលទៅពោះលេបបង្កែមើលទៅសបក7ហ្នឹងលោភលន់ចង់បានព្យួរឆ្វេងយកផ្លូវទៀតក៏តែមានដែរហើយដល់ទីបំផុតស្លាប់ទៅវិញទៅទេអាខំឆ្លោះតោះរឿងដីពី3កន្លែងស្រាប់តែបានវិញព្រះហើយបដោយ2ម៉ែត្រទៅតឹង6ទឹកជំរឿ6ទឹកចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយទីបំផុតបើមិនដកកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយអត់មានយកអីទៅសោះបានជាទៅវិញគេហៅថាលាបាយតែម្ដងដៃលាតែម្ដងណាញោមណាស្ដេច Alexander the Great ជាស្ដេចខ្លាំងមកពីខាងក្រិចណោរាជធានីម៉ាសេដនមកនិយាយពីវ័យទៅដើមប្រទេសជាតិមកជាហៀងផែនដីណាយោវ័យគ្មានទ្រព្យសម្បត្តិដ៏ខ្លាំងអំណាចខ្លាំងណាស់ប៉ុន្តែដល់ទីបំផុតលោកសកុតមុននឹងសកុតទៅប្រមូលដុកទ័រខ្លាំងមកទាំងអស់ប្រមូលដុកទ័រមកហើយឲ្យដុកទ័រនឹងឯងរីត្រៀមចាំសែងខ្មោចលោកឲ្យគេធ្វើមឈូសពីមាសពីពេជ្រពីប្រាក់ហើយចុះប្រហោងចេញដៃចេញជើងមកក្រៅទាំងអស់ឲ្យដុកទ័រនឹងសែងបាត់ឲ្យប្រជាជនមើលជាសញ្ញាបញ្ជាក់ថាម៉េចដល់ស្ដេចសកុតទៅគេដាក់ស្ដេចក្នុងមឈូសនឹងគេបញ្ចេញដៃបញ្ចេញជើងមកក្រៅធ្លាក់ឲ្យសយាអញ្ចឹងហើយដុកទ័រនឹងសែងដើរទៅមានន័យថាអស់លោកមើលចុះសំបីម្បាលយើងជាស្ដេចចក្រពត្តិដែលមានឫទ្ធិអំណាចខ្លាំងវៃទៅដើមបានទាំងដីបានទាំងអំណាចទ្រព្យសម្បត្តិមិនខ្វះទីបំផុតគ្មានយកអីទៅរួចទេបានតែគេឈ្មោះអាក្រក់ទុកគ្រាន់គេស្ដីគេនិយាយដើមតែប៉ុណ្ណោះទៅដៃទៅទេឃើញទេហើយដុកទ័រវិជ្ជបណ្ឌិតពេទ្យល្បីខ្លាយជាអ្នកសែងខ្មោចដូចគ្នាសំបីមានថ្នាំទឹកមកពីណាក៏មិនឲ្យជីវិតអមតៈបានដែរដូច្នេះអ្នករស់នៅជំនាន់ក្រោយឲ្យចេះចែករំលែកគ្នារស់សាងសេចក្តីសុខជាមួយគ្នាផងប្រគុណឲ្យកាន់ទូរស័ព្ទ iPhone អ្នកកាន់ iPhone ណាគេម្ចាស់អ្នកធ្វើលោក Steve Jobs ធ្វើកែផលិត iPhone ក្រុមហ៊ុន Apple គាត់ជាអ្នកសមាធិណាយកមួយឆ្នាំមកសមាធិនឹងវា2ដងហើយអ្នកផលិត iPhone ឲ្យយើងប្រើតាមការសម័យរបស់គាត់ចង់ឲ្យមើលឃើញមុខគ្នាហ្នឹងដល់ពេលគាត់ចិត្តស្លាប់ទៅគាត់ផ្ដាំថាអ្នកទាំងអស់គ្នាអើយខ្ញុំគេសម្គាល់ថាខ្ញុំជាអ្នកមានជ័យជំនះលើមុខចំនួនមានប្រាក់រាប់លានដុល្លារប៉ុន្តែឥឡូវហ្នឹងនៅតែ2ម៉ោងទៀតខ្ញុំស្លាប់ហើយលុយខ្ញុំទាំងអស់ហ្នឹងគឺលែងមានអំណាចអីសម្រាប់ខ្ញុំឯងជួលគេឲ្យស្លាប់ជំនួសក៏មិនបានជួលគេឲ្យឈឺនៅលើក្រែពេទ្យជំនួសក៏មិនបានអញ្ចឹងនៅតែប្រហែលម៉ោងទៀតខ្ញុំស្លាប់ចោលលុយនឹងទៅទេអញ្ចឹងហើយបានផ្ដាំអ្នករស់នៅជំនាន់ក្រោយចង់ឲ្យបានសុខគិតគូម៉ែឪគិតគូបងប្អូនប្រពន្ធកូនធ្វើម៉េចចែកគ្នារស់ឲ្យបានសុខស្រួលទៅទីបំផុតស្លាប់ទៅចោលទៅទេបានកើតឡើងមកដៃក្តាប់ស្លាប់ទៅវិញដៃលាអញ្ចឹងនោះនៅប្រគុណម្ចាស់ឆ្ងល់មួយទៀតដែរឬប្រគុណម្ចាស់បកែប្រស្នាអញ្ចឹងចង់សួរបន្តិចថាមនុស្សយើងកើតមកមានផ្ទះសំខាន់ធំ3ម្នាក់មានផ្ទះនៅ3តើផ្ទះ3នោះផ្ទះឯណាខ្លះសូមនិមន្តឆ្លើយអរទេមហាធិរៈបបិទ្ធព្រះមហាថេរដ៏ចម្រើនបាននិយាយតាមគន្លងសាសនាអ្នកមានទាំងឡាយមានព្រះរាជាជាដើមលោកធ្វើប្រាំងប្រាសាទនោះដល់ទៅ3ប្រាសាទទី1សម្រាប់នៅក្នុងរដូវក្តៅប្រាសាទទី2សម្រាប់នៅក្នុងរដូវត្រជាក់ប្រាសាទទី3សម្រាប់នៅក្នុងរដូវរំហើយអ្នកមានដល់ប៉ុណ្ណោះហើយដល់គេយើងគ្រប់គ្នានេះ
មាន3យ៉ាងលោកចំណាយប៉ុន្តែជាមិនរួចពីរដូវកាលទាំង3គឺតិចក្តៅនឹងលហើយនឹងទេសូមទៀតប្រមាណថៃជ្រាប បន្ទុកបានតែពាក់កដាលទេឆ្លើយប្រស្នាអត់ត្រកអត់តាន់ត្រូវឥឡូវខ្ញុំកណាប្រហៅប្រាប់ម្នាក់នឹងមានផ្ទះ3ឥឡូវនេះគេសម្ពោធដាក់ផ្ទះចុងក្រោយគេណាញោមណានេះអាផ្ទះចុងក្រោយគេភាគច្រើនតស1ឥឡូវហ្នឹងផ្ទះចុងក្រោយណាផ្ទះទី1តស2ផ្ទះទី2តសច្រើនដល់ផ្ទះទី3ច្រើននៅតស1ហើយប្រហែលប៉ុណ្ណឹងមើលប្រគុណម្ចាស់ជួយឆ្លើយម្ដងទៀតមើលតើមនុស្សម្នាក់មានផ្ទះ3នឹងអីខ្លះអាផ្ទះទី1នោះឮថានៅ8 9ខែណាណោះសូមនិមន្តឆ្លើយ បាទផ្ទះទី1លោកសូមលោកសួរថាផ្ទះទី1មានតស2នឹងជឿនទាំងពីរហ្នឹងហើយកសដោយគុណហើយដល់ទៅផ្ទះកដាលមានកសតែមួយនឹងមេនឹងឯងហើយដល់ផ្ទះចុងក្រោយនេះបច្ចេកដីបើកូនចៅមានសទ្ធាគ្រាន់បើហើយបើមិនសូវមានសទ្ធាទេក៏ចោលក្នុងដីនឹងទៅជួអាចដាក់លើក្នុងជន់អីអាចចៅទៅជួលើថ្មធ្នោជាដោធ្នោជាតានក៏មានតាមទស្សនៈខ្ញុំកណាត់ប៉ុណ្ណេះបើខ្វះខាតសូមបងថែមថយសូមប្រមាណថៃជ្រាប កណាអប្រគុណណាបកែអញ្ចឹងញោមមកយើងទាំងអស់គ្នាអាផ្ទះទី1ក្នុងផ្ទៃម្ដាយនៅ9ខែ10ថ្ងៃណាញោមណាហើយដល់តែចេញមកនៅអាផ្ទះរាល់ថ្ងៃនេះតសច្រើនណាអាផ្ទះទី1តសទៅ2ទេដល់តែជីវិតចុងក្រោយនៅអាផ្ទះតស1ទេអាខ្លះគេទៅទិញពីផ្សារមកតសតែ1ទេដោយរៀងទេផ្ដាអញ្ចឹងអាខ្លះគេធ្វើចេះដីក៏នៅតែតស1ដែរកោតក៏តស1ដែរណាញោមណាអញ្ចឹងជីវិតរបស់យើងនឹងខិតទៅមុខទាំងអស់គ្នាអញ្ចឹងហើយបានជាលោកខិតខំធ្វើបុណ្យសន្តានទោះបីយើងចង់មានចង់ចាញ់ចង់ឈ្នះគ្នាយ៉ាងណាក៏កិច្ចមិនផុតដែរព្រះគុណជាអង្គម្ចាស់ហើយមនុស្សយើងកើតមកមានមាត់មួយមានភ្នែក2មានតិច2មានច្រមុះ2អាចចុះមិនបានជាមានមាត់តែមួយដៃក៏2ជើងក៏2ភ្នែកក៏2តិចក៏2មិនក៏មានមាត់មួយគេថាឲ្យមាត់នឹងឯងនិយាយឲ្យវាតិចភ្នែកមើលឲ្យច្រើនហើយតិចស្ដាប់ឲ្យច្រើនជើងដៃប្រឹងធ្វើការឲ្យច្រើនកុំឲ្យនិយាយច្រើនពេកហើយមាត់តែមួយប្របាញ់ចាំយ៉ាងហ្នឹងតម្រាំមាត់ច្រើនទៀតមិនដឹងចាំវាឈ្នះទេដូច្នេះទស្សនារបស់មនុស្សយើងមានច្រើនណាស់ព្រះគុណម្ចាស់ឥឡូវកើតមកជាមនុស្សហើយចង់ដឹងតទៅទៀតថាតើមនុស្សយើងទាំងអស់ហ្នឹងដែលយើងមើលឃើញហ្នឹងមានប្រមាណប្រភេទសូមនិមន្តឆ្លើយ ផន្តិមហាធេរៈបបិទ្ធព្រះមហាថេរដែលចម្រើនបតាមព្រះពុទ្ធដីកាមាន4ប្រភេទប៉ុន្តែព្រះអដ្ឋកថាចារ្យលោកថែមមួយមកទៀតគឺជា5សូមព្រះមហាថេរជ្រាប មាន4ផង5ផងជ្រាបដែរប៉ុន្តែជ្រាបមិនតាន់សើមបើអញ្ចឹងសូមរតនាប្រគុណម្ចាស់រៀបរាប់មកមើលតើ4ប្រភេទនោះអ្វី5ប្រភេទនោះដូចម្ដេចខ្លះសូមនិមន្តរៀបរាប់ ផន្តិមហាធេរៈបបិទ្ធព្រះមហាថេរដែលចម្រើនសំណួរដែលព្រះអង្គបានសាកសួរនេះបានដល់ពិភពទាំងឡាយដែលកើតឡើងជាមនុស្សស្រីមនុស្សប្រុសគ្រប់យ៉ាងនេះលោកថាប្រភេទទី1មនុស្សកើតឡើងមានរូបរាងកាយមានអវយវៈប្រជុំដោយអាការៈទាំង32ដូចគ្នាមែនប៉ុន្តែកិរិយារស់នៅកិរិយាប្រព្រឹត្តស្មើគ្នានឹងសត្វនៅរូបបើប្រព្រឹត្តស្មើគ្នានឹងសត្វរូបនោះហៅថាមនុស្សសត្វនេរិយកោនេះជាចម្ពោះទី1ចម្ពោះទី2កើតឡើងមនុស្សជាគេឯងដែរប៉ុន្តែកិច្ចការរកទទួលទានចិញ្ចឹមជីវិតនឹងស្មើគ្នានឹងប្រពុកប្រែមកដូច្នេះលោកហៅថាមនុស្សសត្វពេតោហើយដល់ទៅចម្ពោះទី3បច្ចិនស្រីព្រះអង្គសម្ដែងថាកើតមកមានរូបរាងកាយជាមនុស្សដែរប៉ុន្តែកិរិយារស់នៅនឹងប្រព្រឹត្តស្មើគ្នានឹងសត្វទេរឆានលោកហៅថាមនុស្សសត្វទេរឆានមកដល់ទៅមនុស្សទី4កើតឡើងមានអវយវៈគ្រប់គ្រាន់ទាំងអស់គ្នាហ្នឹងណាប៉ុន្តែប្រកបដោយធម៌ឲ្យទានសាសើរចម្រើនមេត្តាភាវនាមនុស្សបែបហ្នឹងលោកហៅថាមនុស្សទី4មនុស្សសត្វមនុស្សសោដល់ទៅព្រះអត្តកថាចារ្យលោកថែមមួយទៀតថាដំណាមួយមានហេរិកនឹងអោតបៈឬក៏មានធម៌តម្លាយ5យ៉ាងមានសទ្ធាជាដើមឡើងទៅនោះអ្នកនោះឯងមានសន្តានជាមនុស្សមែនប៉ុន្តែកិរិយាប្រព្រឹត្តរស់នៅស្មើនឹងទេវតាបានជាលោកចែកមកថាមាន5សូមទានប្រមាណថៃជ្រាប សាធុជ្រាបហើយខ្ញុំកណាជ្រាបប៉ុន្តែនិយាយតាមមិនដឹងថាជ្រាបទៅអត់ទេមនុស្សមាន5ប្រភេទញោមណាហើយមនុស្សមាន5ប្រភេទលោកក៏បានរៀបរាប់រួចហើយខ្ញុំកណាអាត្មាភាពឆ្នាំហ្នឹងមានការចាប់អារម្មណ៍មួយអំពីលោកអាចារ្យគាត់បានមានប្រសាសន៍ខាងដើមបាញ់មិញថាម្ចាស់បុណ្យនេះសិតតែក្មេងទេហើយអញ្ចឹងសម្ដែងធម៌បែបណាដើម្បីឲ្យក្មេងបានយល់ហើយខ្ញុំកណាអាត្មាមានការចាប់អារម្មណ៍មួយទៀតនៅភ្នំពេញថ្នាក់ជាតិឆ្នាំនេះរដ្ឋមន្ត្រីសិតតែក្មេងទាំងនាយករដ្ឋមន្ត្រីឡើងរីឯអ្នកមកបុណ្យអ្នកមកស្ដាប់ធម៌ក៏សិតតែក្មេងដែរ
គ្រាន់តែវិញមិញនេះអាត្មាសំដែងញូមកចំណាស់យ៉ាងច្រើនសកលអាត្មាចុះក្រោមឯងមកសាលាសិតតែក្មេងទាំងអស់សិតតែខ្ទង់ខ្សែខ្ទង់30ខ្ទង់ខ្សែហើយយ៉ាងច្រើនខ្ទង់50ឆ្នាំហ្នឹងឃើញប្លែកសម្បូរក្មេងមកធ្វើបន់មកស្ដាប់ធម៌ណាហើយនាយករដ្ឋមន្ត្រីហើយរដ្ឋមន្ត្រីផ្សេងសិតតែក្មេងហ្នឹងគាត់នាំក្មេងៗមកធ្វើបន់មកស្ដាប់ធម៌រហូតដល់ម្សិលមិញមានវេនក្រុមជាមួយនោះគេហៅក្រុមកាយរិទ្ធនោះក៏មកចូលរួមក្រុមវេនខ្លះក្រុមយុវជនតែម្ដងហើយថ្ងៃនេះមានសិស្សមកតាំងពីប្រទេសសិង្ហបុរីក៏មកសុទ្ធតែក្មេងហើយអញ្ចឹងយើងចង់ដឹងថាធម៌ពុទ្ធដែលលោកសម្ដែងមកហ្នឹងតើលោកសម្ដែងសម្រាប់តែមនុស្សចាស់ទេឬក៏សម្រាប់ទាំងចាស់ទាំងក្មេងដែរពីព្រោះអ្នកខ្លះគាត់ច្រើនតែប្រើពាក្យថាដៃគុណនៅជាមើលប៉ុនខ្ញុំកណានិមន្តដៃគុណមកទេសឲ្យយាយតាស្ដាប់ជាមើលខ្ញុំកណាឆ្លងចេតិយនិមន្តលោកតាពូលាស់មកទេសឲ្យលោកតាស្ដាប់មកឲ្យយាយតាស្ដាប់អ្នកខ្លះមិនថាពូលាស់ទេជាមើលតែប៉ុនខ្ញុំកណាទៅនិមន្តលោកតាប៉ាត់ឈឿនយកមកទេសឲ្យយាយតាស្ដាប់ហើយអាត្មាវល់តថាចុះស្ដាប់តែយាយតាតែចុះខ្លួនឯងមិនស្ដាប់ផងទេក៏អីអញ្ចឹងចង់សួរប្រគុណម្ចាស់ថាតើធម៌ព្រះហ្នឹងព្រះអង្គទូមានតែមនុស្សចាស់ទេឬមួយក៏ព្រះអង្គទូមានក្មេងដែរសូមនិមន្តឆ្លើយផន្ទេមហាធេរៈបបិទ្ធព្រះមហាថេរជាអង្គម្ចាស់ដ៏ចម្រើនធម៌នៃព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់ព្រះអង្គមិនបានចែកថាធម៌នេះសម្រាប់ចាស់ធម៌នេះសម្រាប់ក្មេងទេព្រះអង្គសម្ដែងសម្ដៅដល់សត្វលោកទូទៅទាំងអស់បានជាមានពុទ្ធកិច្ចយ៉ាងញញណាមានពុទ្ធកិច្ចទាំងឡាយ5យ៉ាងដល់ពុទ្ធកិច្ចទី4នោះរមិលមើលឧបនិស្ស័យដូចមិញហ្នឹងយើងទាំងពីរទាំងគុណទាំងខ្ញុំកណាមិនដឹងទេព្រោះមិនបានរមិលមើលឧបនិស្ស័យណាចូលតែលោកអាចារ្យតាំងស្រាយប្រាប់ថាក្មេងអ្នកម្ចាស់ទៀនសិនតែក្មេងបើចង់ក្មេងហ្នឹងរក្សាសិលពីក្មេងឲ្យបានទេយើងណាស់តែយល់ថាមិនបានបើខ្ញុំកណាគិតសពថ្ងៃនេះសំណុកអាសាសិលជាពីបុរាណណាពីបុរាណនេះញោមពីបុរាណយ៉ាងម៉េចពីបុរាណអាងអីអាងទ្រូអាងលោកអាងសយើនអាងស្ៃឥឡូវអត់មានប្រមាថទេញោមអើយទៅតែស្នៃពលអីក៏មានដែរមានគ្រប់យ៉ាងទាំងអស់អញ្ចឹងអំពើបានណាពាធាហ្នឹងរួមទាំងអស់អាចបំពេញបានអូសិលនេះបើរក្សាពីក្មេងលោកសំដែងថាសិលហ្នឹងមិនមែនជាសិលសិលអីសិលខ្ញុំគេញោមណាប្រយ័ត្នតែយើងក៏សុំសិលលោកសំដែងថាទៀនហ្នឹងមានទៀនសំឡងហើយសិលហ្នឹងមានសិលទំនេរអាទៀនសំឡងហ្នឹងមិនទៀនសំឡងថារបស់វាមានច្រើនចាណាអាឡរអញកាស់ទុកមកអាចចុងកតុយឲ្យទៀនទៅអាហ្នឹងវាមានខ្សោយញោមយកខ្សោយបានឲ្យទៀនមិនសូវបានអ្នកផលដូចធ្វើដោយបណ្ណទេហើយដល់ទៅសិលទំនេរកាលនៅពីក្មេងនៅបាត់ត្រៀសលូត្រៀសអីបានបាត់អីស្រួលអត់អាចទៅសិលគេទោះតែលញញួរបាត់លេងការបានអាសាសិលអាហ្នឹងគេហៅថាសិលហ្នឹងទំនេរហើយធ្វើអីមិនកាយនោះចឹងរួមសេចក្តីចៅប្រុសចៅស្រីទាំងឡាយដែលជាម្ចាស់ទានប្រធានដើមបុណ្យក៏បីចន្ទថាឧបការៈដែលមានដានបេដាមានមកលើយើងឧត្តមឧត្តមណាស់បានជាប្រពុតលោកសម្ដែងចែកគុណនោះច្រើនប៉ុន្តែបើបំព្រួយដោយខ្លីមានត្រឹមតែ3គុណទី1ឈ្មោះអធិគុណដល់ដល់គុណទី2ឈ្មោះឧបការៈគុណគុណទី3ឈ្មោះវិសេសគុណហើយយើងយកគួរតែស្ដាប់អីមិនទៅដែលហៅថាអធិគុណថាតរងអាការៈទាំងឡាយក្បត់តង្សាការៈទាំងឡាយទាំង32នេះច្បាស់ជាបានមកអំពីលោកឪពុកនិងអ្នកម្ដាយឲ្យហើយសូមប្រមូលគ្នាទៅបានជាគម្ពីរអភិធម្មលោកចែកទៅតាមឧបនិស្ស័យរបស់សត្វលោកសម្ដែងថាក្នុងកាលទី1ហៅថាបដិសន្ធិកាលអត់មានបានចូលទៅលោកលុយទេញញោមណាមួយខែដំបូងមកអត់អីទេអត់មានអកុសលចូលទៅលោកលុយទេដល់ខែទី2មានកុសលខ្លះមានអកុសលខ្លះឲ្យយើងញោមសម្គាល់ចំណាំចាំដោយប្រធានអធិការដែលព្រះគុណប្រមហាខែមានធរណិកាសាសួរពីខាងដើមមកកាលយើងចូលទៅកើតស្ដេចបាច់ក្នុងធរៈវេលា45ថ្ងៃយើងដុសបញ្ញសាខាស្ដេចកាលវេលាណាហើយបានចែកគ្នាដុសបន្តមួយសប្តាហ៍បន្តមកនោះអីថាដុសភ្នែកតាមភាសាបាលីលោកថាទ្វារទេសកៈមានភ្នែកជាគម្រប់ដុសព្រោះក្នុងភ្នែករបស់យើងមិនដឹងមានសរសៃសរសោងយ៉ាងណាចែកគ្នាបែបនេះបែបនោះទៅដល់សប្តាហ៍បន្តទៅទៀតកើតអីកើតតិចក៏ផុតពីកើតតិចទៅកើតអីទៀតកើតច្រមុះផុតពីកើតច្រមុះទៅកើតអីទៀតកើតមាត់ពេលដែលកើតមាត់តោសុខដែលដុសចេញពីតោនៃអ្នកមានគុណមកចូលមកដល់មាត់ដែរបន្តបានចូលដែរនិយាយណាតោដែលដល់សប្តាហ៍បន្តទៅដុសចិត្ត
ពេលដែលដុសចិត្តនឹងឯងហើយបានមានតោសុខមកតោសុខមកចំហៀងជាប់ចិត្តតោសុខមកចំហៀងជាប់ដល់មកពេលនោះកើតភាវរូបហើយភាវរូបហ្នឹងឲ្យស្គាល់ថាស្រីថាប្រុសហ្នឹងញញូកើតមកជាប្រុសលោកហៅថាពុទ្ធសភាវរូបកើតមកជាស្រីលោកហៅថាអថ័យភាវរូបអត់អ្នកណាឲ្យមកកើតបញ្ញាភិសង្ខាអ្នកតុបតែងឲ្យមកកើតឲ្យដល់មានមួយចំណែកទៀតអបញ្ញាភិសង្ខានាំឲ្យមកកើតគឺទៅយើងខ្ញុំដឹងហើយមិនមែនស្រីមិនមែនប្រុសនេះខ្ញុំណាឥឡូវហ្នឹងណាគឺមែនតើមិនសូវសបោទេព្រោះណាស់ថាកើតមកជាស្រីសោះចង់ធ្វើប្រុសស្លៀកខោអីចឹងហូហែតែខ្លះកើតមកជាប្រុសសោះខំមិនញិកមិនញក់ឲ្យតែជាស្រីនោះបើតាមពិតក្នុងភាវៈហ្នឹងគ្នាកើតមកក្នុងអបញ្ញាវិសង្ខារមិនសូវមានបុណ្យទេយើងខ្ញុំណាវាផ្លែកចម្លែកអញ្ចឹងប៉ុន្តែសពសត្វទាំងឡាយព្រះគុណជាអង្គម្ចាស់បើអ្វីដែលផ្លែកចូលចិត្តតាមហ្នឹងគោជើង5អាជើងកដាលមួយឲ្យទៅថាគោជើង5មកទៅអូយដាំទឹកដាំតោរកទឹករកអីមកឲ្យមកយកណែជាក់ស្ដែងមុខវត្តហ្នឹងគុណគ្មានតោកមួយនឹងដាំខ្នោដល់ជកដាលនៅធ្វើរូបនានមកហ្នឹងវាចេះខ្ពស់មកជំនាញញីខ្ពស់ជំនាញឈ្មោះមិនទៅស្ទោះគល់គ្នានឹងពីតែងាប់ដល់យល់ថាខ្លាំងដល់ថាបកាយហ្នឹងតាមពិតអាហ្នឹងមកពីអីថាមកពីយើងជឿវាមិនចំជឿមិនតំណងជឿលឺតែគេថាហ្នឹងយើងណាដូចថាលឺថាអាត្មាថាឬប្រែគុណជាអង្គម្ចាស់ព្រះមហាថែមានថេរដីកាមុននឹងជឿពិចារណាសិនតើមែនទេរឿងចឹងមែនទេនាំសត្វទៅកើតជាសត្វនរកនោះដោយសារបាបលោកសម្ដែងថាបាបនោះមែនទេអោច្បាស់អញ្ចឹងទៅអានឹងច្បាស់ទៀតអូយមិនទៀតទេនេះឲ្យទៅជាអ្នកប្រាជ្ញដោយព្រះគុណអង្គមហាថែហ្នឹងសួរមើលលោករៀនប្រហែលឆ្នាំហើយបើរៀនតាំងពី2តោស្ដាប់ទៅតំណឹងដឹងថាចេះស្មូតតាំងពីកូនក្មេងនៅវត្តហ្នឹងចេះប្រាំងងារចិត្តលោកកាយណែនោះអូហែមកដល់ទៅជាអ្នកប្រាជ្ញអស់បច្ចេកចិត្តមិនឲ្យបោថាឲ្យថ្មឲ្យបាននឹងបួសរហូតគុណគុំជាអក្សាពុហើយបើខ្ញុំមិនចង់ប្រកេនទៅនឹងវិញមិនចាំជាតិក្រោយទេប្រកេនជាតិហ្នឹងឲ្យបួសរហូតគុំសឹកបានទេបើតំណងតែបានទេយ៉ាណែតែមានរឿងណាញាតិញោមតំណាអាត្មាផ្ទាល់នឹងមកជាតាខ្ញុំកណាទី154បានសឹកពីគ្រូសូស្ដាំវត្តលោកអាត្មាពូបូនអ្នកលោកឯតាតែយកលោកជីតាអាត្មាផ្ទាល់ណាអាយុ54បានគាត់សឹកហើយសឹកហ្នឹងគាត់ទៅឈឺ3ឆ្នាំឈឺឃើញតែឃើញក្មេងស្រី3នាក់ហៅឲ្យចម្លងចាប់ឈឺមកចាប់ឈឺនៅបានទៅដល់សឹកទៅបានកូន3ដូចឃើញក្មេងស្រីឲ្យចម្លងហ្នឹងណាបាន3គាត់ក៏ស្លាប់តែណាញោមស្រីវត្តថ្មនេះផ្ដាំតើប្រាប់ពួកក្មេងទៅណែលោកកូនបើសឹកក្រម30ណាតែទៅនៅដល់ទៅជៀន5ដូចលោកតាកូនកលាវិទ្យាចាំមកអត់ពីឪពុកទៅនោះតែដូចផ្ដាំតែពុកដែរមកខ្សែជាងហើយតែគាត់ដូចមានថាទេនៅកន្លងណាតែចោះតែនៅបានក៏នៅតែអាហ្នឹងគាត់នៅបានហើយគាត់ថានៅម៉ានទេខ្ញុំកន្លែងក៏នៅថ្មីនេះគាត់ចិត្តខ្ញុំណាចង់តើឲ្យព្រះគុណនៅរហូតមកញាតិញោមទាំងអស់គ្នាបើចង់ឲ្យព្រះគុណព្រះមហាថែបួសមួយជីវិតសូមអនុមោទនីnói chung mà đúng không nên sẽ là hỏi theo cái ná bằng 2 ជាស្ដីជួបខ្លីមានប្រមាណប៉ុណ្ណេះប្រគេនទៅព្រះគុណព្រះមហាថៃវិញសូមទានព្រះមហាថៃជ្រាបកណាអរប្រគុណណាធានពរល្អណាស់ប៉ុន្តែខ្លួនព្រះអង្គធ្លាប់បានសាច់ហើយចាដែលលើកឡើងមិញចង់សួរថាតើធម៌ព្រះនឹងលោកសំដែងសម្រាប់តែមនុស្សចាស់ទេឬក៏ក្មេងបានដែរចឹងមានន័យថាធម៌នេះណាមិនមែនសម្រាប់តែចាស់ទេគឺសម្រាប់ទាំងក្មេងផងទាំងចាស់ផងបើក្មេងណាចេះស្ដាប់ធម៌ក្មេងនឹងក្លាយជាមនុស្សល្អបើក្មេងណាចេះស្ដាប់ធម៌ក្មេងនឹងរស់នៅដល់ចាស់ក្មេងនឹងក្លាយទៅជាមនុស្សរស់នៅដល់ចាស់ហើយនឹងមានសេចក្តីសុខច្រើនដល់ខ្លួននិយាយទៅពធនឹងមិនអាក្រក់ទេណានាយកធម៌ដាក់ខ្លួនល្អហើយដោយវិសាខាអីចឹងស្ដាប់ធម៌តាំងពី6 7ឆ្នាំមកក្លាយជាមហាសេដ្ឋីនីដល់ល្បីគេនិយាយដើមទល់សពថ្ងៃលោកណាទេក៏តែនិយាយពីរឿងវិសាខាដែរឥឡូវនៅមាននរតីអត់ទាន់បានមួយខែផងចាំនិយាយឡើងទៅជួបទៅជំរាបសួរលោកយាយវិសាខាលោកនៅស្រុកខ្មែរនិយាយដើមលោក
លោកយាយរាល់ថ្ងៃថាលោកណាលោកតាបាត់ឈឿនប្រាប់អញ្ចឹងហើយលោកយាយស្ដាប់ធម៌ពីព្រះមកចេះអីខ្លះហើយប្រាប់ដល់ខ្ញុំផងហើយខ្ញុំសូមរាប់អានជាមួយលោកយាយអញ្ចឹងអ្នកគេស្ដាប់ធម៌ពីក្មេងបាននិយាយអញ្ចឹងប្រគុណម្ចាស់ធ្លាប់ឮរឿងកេសការកាកូនស្រីអ្នកកាត់ដេរដែរទេកណាធ្លាប់ទេបើនាងនឹងចេះបើសិនជាលោកដឹងអាត្មាសួរតាមលំនាំនាងនឹងល្អស្ដាប់ដែរតាប្រពុតទៅសំដែងធម៌នៅក្រុងអាឡវីញោមកូនក្មេងស្រីតូចមួយទេគឺទៅព្រះអង្គធ្វើដំណើររាប់យួចអត់មានយន្តហោះអត់មានឡានជិះទេគឺព្រះអង្គទៅដើម្បីប្រោសកូនក្មេងមួយនោះប្រមាណមើលឃើញនិស័យក្មេងនឹងល្អទៅដល់ទៅសំដែងធម៌យាយតារៀបក្រែពេញនឹងហើយអង្គុយដាក់រៀបក្រែថ្វាយព្រះអង្គហើយព្រះអង្គឡើងគង់លើក្រែអាសនៈហើយអត់ព្រមសំដែងសោះយាយតាជាតែអង្គុយដូចអង្គុយចាំល្ងាចមិនអញ្ចឹងហើយចុះកាលបានលោកនឹងទេបានព្រះសំដែងអត់ព្រមសំដែងតាមពិតនាងនោះនៅឆ្ងាយប្រហែលចុង3យោជអញ្ចឹងណា3យោជ6 10គីឡូ3ដងហើយនាងនឹងនៅឆ្ងាយហើយនាងនឹងនៅដាំបាយស្លពង្រើឪពុកម្ដាយសិនហើយចុងមកស្ដាប់ធម៌អត់ទាន់មានកង់ទេអត់ទាន់មានម៉ូតូមកដើរអញ្ចឹងព្រះអង្គលោកព្រមញៀនដឹងថាចាំនាងនោះមកនាងនឹងស្ដាប់ផងដល់គេចាំឡើងយូរហើយមិនក៏ព្រះមិនព្រមទេស្រាប់តែនាងនឹងមកចែកឯងចូលមកដល់មកក្បែរព្រះនឹងតែមកដល់ព្រះអង្គសួរថានាងតូចមកពីណានាងនឹងថាអត់ដឹងផងហើយចុះនាងត្រឡប់ទៅវិញទៅណាអត់ដឹងដែរខ្ញុំព្រះអង្គខ្ញុំម្ចាស់អត់ដឹងដែរនាងពិតជាមិនដឹងមែនទេថ្វាយអង្គមព្រះអង្គខ្ញុំម្ចាស់ដឹងនាងដឹងអត់ដឹងផងគាត់ទៅលឺប៉ុណ្ណឹងយាយតាចង់ក្តៅលកជាទាំងអស់គ្នាហើយក្មេងនេះមកពីណាមិនក៏មកនិយាយជាកាច់ចកជាមួយព្រះម្ដងដឹងម្ដងត្រឡប់ទៅលិនក្រែងនាងហ្នឹងកូនអ្នកកាត់ដេរចុះបើសិនជាព្រះសួរថាមកពីណាឆ្លើយថាមកពីផ្ទះកាត់ដេរនោះទៅហើយថាទៅវិញទៅណាទៅផ្ទះកាត់ដេរនោះវិញទៅមិនក៏មកឆ្លើយត្រឡប់ទៅលិនដាក់ព្រះអញ្ចឹងយាយតាកំពុងតែឆ្ងល់ថានាងហ្នឹងអាម៉េចបាននិយាយអញ្ចឹងប៉ុន្តែតាមពិតចិត្តប្រសាសន៍របស់ព្រះអង្គធ្វើឲ្យយាយតាចាប់អារម្មណ៍នឹងនាងហ្នឹងសិនដល់តែគេកំពុងតែសម្លឹងមកនាងហ្នឹងចាប់អារម្មណ៍ខឹងនាងហ្នឹងព្រះអង្គសួរទៀតថាមនាងនាងថាគាត់សួរនាងថានាងមកពីណាមិនក៏នាងថាមិនដឹងចេះព្រះអង្គហើយបើថាមកពីផ្ទះហ្នឹងគេដឹងទាំងអស់តែគ្នាហើយប៉ុន្តែខ្ញុំកណាខ្ញុំព្រះអង្គចង់ថាដែលមកកើតជាមនុស្សហ្នឹងណាពីជាតិមុនជាប្រែតក៏មិនដឹងជានរកក៏មិនដឹងមកពីដេរិឆានក៏មិនដឹងដែរបានមកកើតជាមនុស្សហ្នឹងអញ្ចឹងបានជាខ្ញុំកណាខ្ញុំព្រះអង្គថាមិនដឹងថាមកពីណាហ្នឹងមិនដឹងថាមកពីទេវតាឬមកពីនរកមកពីប្រែតទេមកកើតជាមនុស្សហ្នឹងអូអញ្ចឹងទេចុះតែថាគាត់សួរនាងថាចុះនាងត្រឡប់ទៅវិញនាងទៅឯណានោះមិនក៏នាងថាមិនដឹងដែរអានឹងចេះព្រះអង្គថាទៅផ្ទះហ្នឹងគេដឹងគ្រប់គ្នាហើយប៉ុន្តែថាមិនដឹងទៅឯណាហ្នឹងក្រោយពីស្លាប់ទៅវិញនេះតើខ្ញុំព្រះអង្គទៅកើតឋានសួគ៌ឬក៏មកកើតជាមនុស្សឬកើតជាសត្វដេរឆានអត់ដឹងទេមិនដឹងថាស្លាប់ទៅកើតឯណាទេបានជាថាមិនដឹងហ្នឹងនោះអូអញ្ចឹងទេហើយចុះពេលដែលតថាគតសួរថានាងមិនដឹងមែនទេមិនក៏នាងថាដឹងវិញហេដែលថាដឹងហ្នឹងចេះព្រះអង្គដឹងថាជីវិតនេះជាតិនេះដឹងតែស្លាប់ហើយដឹងតែស្លាប់ហ្មងប៉ុណ្ណឹងទេហើយតែអញ្ចឹងពុទ្ធសួរថាហើយចុះបើដឹងតែស្លាប់មិនតថាគតសួរបញ្ជាក់ថាតើដឹងមែនទេមិនក៏នាងថាមិនដឹងវិញថាមិនដឹងហ្នឹងវាមិនដឹងថ្ងៃបងដឹងតែស្លាប់ប៉ុន្តែវាមិនដឹងថ្ងៃណាចេះអញ្ចឹងប្រជាជនដែលកំពុងតែខឹងមិញហ្នឹងស្រាប់តែជ្រះថ្លាអូនាងបញ្យោធរអសោះអញ្ចឹងបានព្រះអង្គសម្ដែងធរឲ្យនាងនឹងស្ដាប់ទៅអញ្ចឹងក្មេងសោះណាញោមបញ្យោធរគេបានវិសាខាស្ដាប់ធរតាំងពីអាយុ6 7ឆ្នាំហើយក៏ធ្វើកថាតាំងពីនងមកដែរហើយនិយាយពីនាងកជុតតារាវិញម្ដងនៅធ្វើការជាមួយលោកស្រីនឹងកេងកាត់លឹកខុងគេប្រើឲ្យទៅទិញត្រីកេងលុយទុកទៅទិញនំកេងលុយទុកទៅទិញផ្កាកេងលុយទុកមិនស្មោះត្រង់ជាមួយថៅកែទេហើយដល់ទៅពេលអញ្ចឹងទៅឧបមាថាគេឲ្យទិញផ្កានឹង10000ទេទិញតែ5 6 ពាន់នេះកេងលុយទុករហូតអញ្ចឹងដល់ទៅពេលដើរទៅទិញផ្កាលើក្រោយឃើញគេទៅស្ដាប់ធម៌ទៅលពឹសមាត់និយាយជាមួយគេអញឆ្ងល់ឃើញគេទៅស្ដាប់ធម៌ហ្នឹងមានប្រយោជន៍ស្អីធម៌ហ្នឹងឃើញគេទៅស្ដាប់ធម៌រាល់ថ្ងៃនេះមានប្រយោជន៍អីនិយាយថាណែនាងបើនាងចង់ដឹងទៅស្ដាប់មួយផ្លែទៅដឹងហើយលឺតែគេទៅស្ដាប់ធម៌រាល់ថ្ងៃចុះធម៌ហ្នឹងមានប្រយោជន៍អីបើចង់ដឹងទៅស្ដាប់ទៅដឹងហើយមានប្រយោជន៍អីយ៉ាងណាទៅស្ដាប់មួយផ្លែទៅនាងទៅទិញផ្កាទៅស្ដាប់ហើយចាំទៅទិញផ្កាអញចង់ដឹងធម៌ហ្នឹងអាមិនអញទៅស្ដាប់គេដែរសិនដល់ទៅចូលទៅស្ដាប់ធម៌គេទៅស្ដាប់យូរយល់ព្រះអង្គសម្ដែងទៅយល់អ្វីដែលនាងយល់ឧបមាអាត្មាសួរលោកមិនអញ្ចឹងថាមនុស្សមាន5ប្រភេទបដិជាប្រគុណលោកបកស្រាយរួចទេប៉ុន្តែអាត្មាបកស្រាយផ្សេងពីលោកឲ្យញោមយល់មនុស្សមាន5ប្រភេទមនុស្សរាល់ថ្ងៃនឹងមុខមាត់អញ្ចឹងមែនប៉ុន្តែមនុស្សខ្លះមនុស្សសាក់មនុស្សសោរូបរាងកាយជាមនុស្សដឹងគុណទោសខុសត្រូវម៉ែឪចេះធ្វើបន់សន្តានមនុស្សនឹងឥឡូវនឹងមនុស្សដល់តែស្លាប់ទៅវិញនឹងកើតជាមនុស្សទៀតណាញោមណាគេមនុស្សសាក់មនុស្សសោរីឯមនុស្សមួយទៀតគេហៅថាមនុស្សសត្វបេតោរូបរាងកាយជាមនុស្សទេប៉ុន្តែឥឡូវកំពុងតែសំធរប្រែ
ដើរទៅណាលួចឯណងស្បែកជើងគេក៏លួចផ្លែឈើគេក៏លួចក្អមទៅគេក៏លួចដើរបេះដើរបោចខ្វាំងរហូតកាពះប្រប៉ុណ្ណត្រឡោកដងប៉ុន្តែឃើញតែដើរលួចគេឥឡូវហ្នឹងជាមនុស្សទេក៏ប៉ុន្តែកំពុងតែសំធွာទៅប្រែតទៅលួចដល់អាយុដល់បន្ទុកគ្រប់គេឲ្យទៅប្រែតទៅមកអញ្ចឹងឥឡូវហ្នឹងមនុស្សហ្នឹងប៉ុន្តែស្ដាប់ទៅកើតជាប្រែតហើយបើលួចទៅលួចចំរបស់វត្តអូយអត់បានទេតិចប្រទះគេលួចឆ្កែឆ្មាស្រះត្រីវត្តអីស្រួលគេឲ្យមកកើតប្រែតវត្តហើយអស់មិនទាន់អស់កម្មមកជាអាចឆ្កែឆ្មាអាចគ្នាទៅព្រាកនឹងវត្តគេបោះគេបោកមួយថ្ងៃហ្នឹងជាងការហ្នឹងកម្មពីបោះពីលួចរបស់វត្តហើយដូច្នេះឥឡូវហ្នឹងជាមនុស្សទេប៉ុន្តែកំពុងតែសាងធម៌ប្រែតស្លាប់ទៅប្រែតទៅមកហើយដល់តែមនុស្សមួយទៀតគេហៅថាមនុស្សសនេរយិកោឥឡូវនេះរូបរាងកាយជាមនុស្សប៉ុន្តែប្រទេសកម្មកាប់ផ្ទះវៃវៃប្រទេសបាញ់អត់មានធម៌មេត្តានឹងខ្លួនមិនស្គាល់ម៉ែមិនស្គាល់ឪដឹងតែមួម៉ៃក្តៅក្រហាយរហូតឥឡូវហ្នឹងមនុស្សទេប៉ុន្តែស្លាប់ទៅកើតជានរកបដ ாய் ណាញោមណាគេហៅថាមនុស្សសនេរយិកោរីឯមនុស្សមួយទៀតមានធម៌មានសិល5ចាំសិល8ចេះធ្វើបុណ្យចែកទានរូបរាងកាយជាមនុស្សខំរកស៊ីបានលុយហើយយកលុយមកធ្វើបុណ្យឲ្យគេចែកកម្មាគេចែកបាយឲ្យគេហូបរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តដូចទេវតាមនុស្សនេះស្លាប់ថ្ងៃណាទៅកើតទេវតាថ្ងៃដងទៅមកបានគេហៅឲ្យថាមនុស្សទេវោឯមនុស្សមួយបែបទៀតរូបរាងកាយជាមនុស្សប៉ុន្តែអត់ដឹងគុណម៉ែឪអត់ដឹងគុណទោសខុសត្រូវបីដូចសត្វដេរិឆានកើតឡើងហើយចោលម៉ែឪអស់យ៉ាងណាមិញមនុស្សយើងបើមិនដឹងគុណម៉ែមិនដឹងគុណឪសោះហើយស្លាប់ព្រោះទៅកើតជាសត្វដេរិឆានវិញបានគេហៅថាមនុស្សសត្វដេរិឆាននេះហើយទៅឥឡូវយើងផ្ទុយពីហ្នឹងយើងជាមនុស្សដឹងគុណម៉ែគុណឪមិនទៅដេរិឆានទេអាចទៅជាមនុស្សសាក់មនុស្សសោនិងមនុស្សទេវោញោមមកនាងកុជតារាអង្គុយស្ដាប់យល់ល្មងអូអញកើតជាមនុស្សនឹងលួចទ្រព្យគេអាទោសលួចទ្រព្យគេនឹងលួចមករហូតហើយអ្នកដែលលួចគេនឹងកើតឡើងមកស្លាប់ទៅកើតនរកប្រែតផុតពីនរកប្រែតមកកើតជាសត្វទេរឆានផុតមកកើតជាខ្ញុំពង្រើគេអញ្ចឹងញោមណាអ្នកលួចរបស់គេលួចកាក់គេក៏ដោយត្រូវស្លាប់មកកើតមកសងលុយគេកើតមកធ្វើខ្ញុំពង្រើគេនឹងដើម្បីសងលុយគេមិនអស់ជាតិកើតជាគោជាក្របីតម្រៃសេះអស់អាទេសឲ្យគេពីព្រោះតោយើងលួចគេនឹងបានមកកើតជាខ្ញុំពង្រើគេអញ្ចឹងហើយស្រាប់តែនាងនឹងយល់អញលួចលុយថកែរាល់ថ្ងៃអញកើតជាខ្ញុំពង្រើគេជាតិនេះដោយសារពីជាតិមុនមកអញលួចគេហើយឥឡូវអញលួច